ទេសនាកិច្ចជនជាទីគោរពឯកឧត្តមជាសុផារ៉ាបានជួបសំណេះសំណាលជាមួយបុគ្គលិកអប់រំនិងលោកគ្រូអ្នកគ្រូនៃគ្រឹះស្ថានសិក្សារដ្ឋនិងឯកជនទូទាំងខេត្តត្បូងឃ្មុំ ឯកឧត្តមជាសុផារ៉ាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តត្បូងឃ្មុំបានអញ្ជើញជួបសំណេះសំណាលជាមួយបុគ្គលិកអប់រំលោកគ្រូអ្នកគ្រូនៃគ្រឹះស្ថានសិក្សារដ្ឋនិងឯកជនទូទាំងខេត្តត្បូងឃ្មុំ លោកអិនពៅសម្បត្តិប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តត្បូងឃ្មុំបានឲ្យដឹងថាក្នុងឆ្នាំសិក្សា2022-2023នេះបុគ្គលិកក្របខណ្ឌទូទាំងខេត្តត្បូងឃ្មុំមានចំនួនសរុប5,416នាក់ស្រី2,6014នាក់គ្រូបង្រៀនជាប់កិច្ចសន្យាចំណេះដឹងទូទៅមានចំនួន612នាក់ស្រី6,32នាក់គ្រូបង្រៀនវិទ្យាល័យចំណេះដឹងទូទៅឯកជនសរុប132នាក់ ស្រី55នាក់ក្នុងចំណោមនោះមានគ្រូបង្រៀនពីថ្នាក់ពី2ពេលមានចំនួន565នាក់គ្រូបង្រៀនថ្នាក់គួរពីកម្រិតថ្នាក់ចំនួន135នាក់មន្ត្រីជាប់កិច្ចសន្យា7នាក់គ្រូបង្រៀនក្របខណ្ឌខ្មែរអ៊ីស្លាមចំនួន336នាក់និងគ្រូបង្រៀនជាប់កិច្ចសន្យាខ្មែរអ៊ីស្លាមចំនួន42នាក់ចំពោះសមិទ្ធផលអគ្គិសិក្សាដែលសម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិប្រិទ្ធបណ្ឌិតបានផ្ដល់ជូនខេត្តត្បូងឃ្មុំ គិតត្រឹមថ្ងៃទី3ខែមករាឆ្នាំ2023មានចំនួន167កន្លែងត្រូវជា336ខ្នងស្មើនឹង2,221បន្ទប់ដោយឡែកឯកឧត្តមបពនាយករដ្ឋមន្ត្រីជាសុផារ៉ាបានជួយកសាងនិងជួយជួសជុលឡើងវិញនិងផ្ដល់សម្ភារៈសម្រាប់ជូនគ្រឹះស្ថានសិក្សានៅស្រុកក្រូចឆ្មានិងស្រុកត្បូងឃ្មុំរួមមានអគារសិក្សានិងបណ្ណាល័យចំនួន12 ខ្នងស្មើនឹង51បន្ទប់សាងសង់របង 645 ម៉ែត្រក្លោងទ្វារចំនួន 1 កុំព្យូទ័រចំនួន 28 គ្រឿងម៉ាស៊ីនដេនិងផុងចំនួន 20 គ្រឿងផងដែរក្នុងឱកាសជួបសំណេះសំណាលនោះឯកឧត្តមបពនាយករដ្ឋមន្ត្រីជាសុផារ៉ារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តត្បូងឃ្មុំ បានបង្ហាញពីក្តីរីករាយដែលបានមកជួបជាមួយបុគ្គលិកអប្រុមនិងលោកគ្រូអ្នកគ្រូនៅទូទាំងខេត្តត្បូងឃ្មុំចំនួន6,482នាក់នេះនិងបាននាំមកនូវការផ្ដាំផ្ញើសាកសួរសុខទុក្ខប្រកបដោយក្តីនឹករលឹកនិងក្តីស្រឡាញ់យ៉ាងជ្រាលជ្រៅបំផុតពីសំណាក់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ជូនដល់បុគ្គលិកអប់រំនាយករងនិងលោកគ្រូអ្នកគ្រូទាំងអស់ព្រមទាំងក្រុមគ្រួសារនៅក្នុងខេត្តត្បូងឃ្មុំឯកឧត្តមបពនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាការជួបជុំគ្នានាពេលនេះគឺស្របពេលដែលកម្ពុជានឹងរៀបចំខួបលើកទី 94 នៃទិវាជ័យជំនះ7ពក្រាដែលនេះចាត់ទុកថាគឺជាមោទនភាពរបស់យើងទាំងអស់គ្នាដែលបានមកចូលរួមនៅទីនេះដែលសុទ្ធសឹងជាអ្នកបានរួមចំណែកជួយទ្រទ្រង់ព្រះរាជាណាចក្រកម្ពុជា ចាប់តាំងពីឆ្នាំ1976រហូតដល់បច្ចុប្បន្ននេះការឆ្លងកាត់រយៈពេលនេះគឺជាការឆ្លងកាត់នូវឧបសគ្គគ្រោះមហន្តរាយការលំបាកគ្រប់បែបយ៉ាងលាយឡំនឹងភាពសប្បាយរីករាយផងដែរការទ្រទ្រង់ឲ្យមានសុខសន្តិភាពនិងការអភិវឌ្ឍរយៈពេល 94នាយករដ្ឋមន្ត្រីជាសុផារ៉ាបានសង្កត់ធ្ងន់ថាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានដាក់ទិសដៅក្នុងការអភិវឌ្ឍធនធានមនុស្សគឺជាអាទិភាពជាកិច្ចការដ៏សំខាន់បំផុតនិងមានសក្តានុពលសម្រាប់សង្គមជាតិនិងប្រជាជនដូច្នេះហើយទើបក្រោយថ្ងៃរំដោះ7មករា1977រហូតដល់បច្ចុប្បន្ននេះរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចតេជោបានខិតខំកសាងហេដ្ឋារចនាសម្ព័ន្ធក្នុងវិស័យអប់រំដូចជា ការកសាងសាលារៀនគ្រប់កម្រិតនិងយកចិត្តទុកដាក់ទៅលើជីវភាពគ្រូបង្រៀនពីព្រោះពួកគាត់មានគុណបំណាច់ដ៏ធំធេងក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សឯកឧត្តមបានលើកឡើងអំពីយុទ្ធសាស្ត្រប្រកបដោយភាពជោគជ័យរបស់សម្តេចតេជោក្នុងការចាក់វ៉ាក់សាំងប្រឆាំងជំងឺ COVID-19ក្នុងសហគមន៍និងការអនុវត្តវិធានការសុខាភិបាលនានាដែលអាចធ្វើឲ្យមានលទ្ធភាពក្នុងការបើកដំណើរការប្រទេសឡើងវិញលើគ្រប់វិស័យនិងអាចឲ្យយើងទាំងអស់គ្នា មានលទ្ធភាពជួបជុំគ្នានាពេលនេះបានឯកឧត្តមបពនាយករដ្ឋមន្ត្រីបានបញ្ជាក់បន្ថែមថាដោយសារមានថ្ងៃរំដោះ7មករា1979ទើបយើងមានអ្វីៗដោយសពថ្ងៃនេះក្នុងនោះមានការអភិវឌ្ឍលើគ្រប់វិស័យរួមទាំងវិស័យអប់រំផងដែរ
ស្របពេលដែលកម្ពុជាស្ថិតនៅក្រោមម្លប់សុខសន្តិភាពដែលសម្ដេចតេជោបានរកបោកបានដោយលំបាកដូច្នេះហើយយើងទាំងអស់គ្នាត្រូវរួមគ្នាថែរក្សាសុខសន្តិភាពនេះឲ្យបានគង់វង្សនិងចូលរួមបោះឆ្នោតគ្រប់គ្រងដល់សម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីដើម្បីឲ្យប្រទេសជាតិមានការអភិវឌ្ឍរីកចម្រើននិងមានភាពសុខដុមរមនាទៅមុខបន្តទៀតដល់កូនចៅជំនាន់ក្រោយក្នុងឱកាសនោះដែរឯកឧត្តមបុព្វនាយករដ្ឋមន្ត្រីជាសុផារ៉
đo chun lục rú nẹ rú đã ban mà cho rúm để bên nút phòng đài. Lần này chỉ tìm thấy xem ra phần miền nơi hàng khai phố sát ở nào vĩnh vì thi bậc cao bậc cô tu nị tì bậc ai đụng đom nhựa đom snake cái tệ song cái hạn mặt đất côn kìm anh úp prathien nâng chia kẹt lấy khát thì cá sơ ma cốm ở tây tạng yuta chôn campuchia nơi prath ngày tì pramui khai mặt cờ ra chnam pi pom phải bảy ban anh chém praka prako tuni tì prathien kê tự yuta sơ ma cốm ở tây tạng yuta chôn khát phố sát chun ai gặp đom khôi rì đá áp hiệp ba khát phố sát úp đom snake tố pai na văn prathien sơ ma cốm ở tây tạng yuta chôn khát phố sát ban lại đằng thả còn lòng mơ cần nạc rộp cơ rộng xe mạc cùng khăn nông khát tại dục chết tục đặng đọc xe rái tục lộng bạc ở bọc xe mạc chất bàn toàn phê và lý. Đói thân nạc đặc nôm xe mạc cùng ở tây tạng dư tật chôn khát phố sát ba rượp chăm chia rạch chân nà xâm phôn. Nâng miên bằng đàn rạch chân nà xâm phôn đặc nôm tam khu rộng đập thân nạc đại bằng co lại cần nạc ác y rê ká nâng chiên tơ ân tra cùng bàn toàn phê và lý. Ai gọi đòm khôi rì đà và thiên kê tật ban bằng hành ca và đại nhà chất ở bọc luôn, bằng bằng dục chất tục đặng, bằng phênh ca nghe tam tuân ở tì phê rạc kích ở ban lọ bà xa. Chỉ bí xế, bằng bằng ở phi cầm lăng ca chất, đảm bây đọc xe rai ca lộp mạng ở bọc xe mạc chất xe mạc cùng ở tây tạng dự tật chôn tặng ọ. Ai cử đám kết tệ xong kỳ hạ mặt đất con kìm, đại chia xe nà tì ca, bộ phênh đòi phía xe phá hạp ở bọc xe mạc địch chô hồn xe như dụ rộng môn trái Campuchia, nâng chi bà thiên xe mạc cùng ở tây tạng dự tật chôn Campuchia nú, ban nôm nơi ca bà đám nhà xã xu sốc tục. Nâng đầy nâng rôn lật giang trì trời, rô bó xâm đại đạch cho hôn sàn. Nâng xâm đại kẻ tệ bà mặt đất bà rần đi hôn sàn. Chúng thân nạc đực nguồn môn trầy rì chá, con công lăng bà đập ở vụt. Bà rôm tên xe mạch chất ở tây tạng dư tật chôn Campuchia khăn khai phốt sát tình ọ. Bọn thaym bì lớn đi, đám bây thân nê tha ở tây tạng dư tật chôn khăn khai tật tu bàm phiếp lọ bà xa khăn chì vật nú. Tại sở môn trầy con kìm. Bàm bà đám nhà bà thiên kê tật trời dục chất tục đạn bắt đầu át tiếp thịt bùa bòm ra chi bì xe đó xe mạc chất ở tây tạng dư tật chôn khăn ông khét ai xa xóm nâng con bòm nạch mình ai cắt lại bán rồi bọc bụi cột đại bán bòm ra nâng lẹ bóng khăn ông bọc hạt cả bìa nâng có sang sang tập hiệp chung mi tập hùng Campuchia nếp bê cân lòng mộc ai cử đóm cơ tệ xong kỳ hạ bản đật có bán nai nôm ở nhà thôm luật hàn khu rụp chôn thân nạc chi bì xe nơi thân nạc khủng chạm bạch trời chôn cơ rong ai cơ xa chi vẹp bà vót rồi bọc xe mạc chất ở tây tạng dư tật chôn ở ban trầm trở, xâm rạp chìm lụt thán pra nợp bê chạm bách, nâng thiên nhiên thả, bộ cốt ai tật tu ban nơi chùm nuôi ưu bật thấm, tam cô nội dụng bài niên nia rồi bỏ rị rọt thả phị bạc. Lần đến những chi tiết mới trái xâm rạp phần đầm chưa bằng to, từ tiện hình đá ai dự đoàn khiêu cả nhà đất ở rộng bằng trái cơ sư hôm phần đầm miến, ban chung bị phía xa càng nghe chùm mùi ti bạc xa kê tử dụ ở bọc Campuchia, Pracham nơi Prate India, nâng chuộp lục xuống Maradi. Nước nâng ọc ca anh chơi cho chuộp xâm đánh ca khô xâm nâng bị phía xa ca nghĩa chê mùi ai gạt đám khi quanh rất rộng mân trây kỳ xuống phát đồ miến. Nơi Prate ngay tì Pramui khai mạng ra chân nam bị bom mập hệ bầy. Lục khát thịt thả lắm. Tì Prate xa kê tử dụ rộng Campuchia Pracham nơi Prate India. Nâng lục Zendip Majumda, Prate xa phía bình dạy cám Campuchia India. Ban chấm riệp chun pika triem riệp chấm cam vị thi prako pirum won udamaphiep achibakam business excellence awards roya pe bay thay chap pi thay thi dap ram pi dap thay thi dap ram buon khai makara chnam pi pom apay bay khamuk ni nơi rich thani phnom penh cam vị thi ni nam minh ca anh chơi nơi thurat chun sam khan đôi chia tha tá đại chia krom hon đại thep nâng krom hon chấm rót đặt thom khnom pi phop lo krom hon adani lom đạp sit thay chỉ tràn một chỗ rùm đậm bầy chỉ ca chụp khní rô viên thu rực chôn Campuchia, nâng thu rực chôn ẩn đía, bán skoa khní, chiếc phí xe, bằng cán châm nón tâm nón mất tập hiệp, nâng phí nơi chạy cám rô viên bà tây tàng phí Campuchia ẩn đía.
សម្រាប់កម្ពុជារយៈពេល3ថ្ងៃនេះដែរក៏មានការអញ្ជើញចូលរួមពីរដ្ឋមន្ត្រីនិងអ្នកឯកទេសសំខាន់ៗដើម្បីធ្វើបទឧទ្ទេសស្ដីពីកម្ពុជាច្បាប់កិច្ចយុទ្ធនានាពាក់ព័ន្ធកិច្ចការវិនិយោគនៅក្នុងប្រទេសកម្ពុជា លោកហ្សែនឌីបម៉ាជុំដាប្រធានសភាពាណិជ្ជកម្មកម្ពុជា-ឥណ្ឌាបានបង្ហាញនូវការសង្ឃឹមជឿជាក់ថាប្រទេសកម្ពុជាពីមួយជំហានទៅមួយជំហាននឹងកាន់តែពង្រឹងពង្រីកនូវចំណងមិត្តភាពកិច្ចសហប្រតិបត្តិការបានកាន់តែរីកចម្រើនបន្ថែមទៀតហើយនៅពេលមានជើងយន្តហោះហើរត្រង់ពីកម្ពុជាទៅឥណ្ឌានិងពីឥណ្ឌាមកកម្ពុជាមិនមែនត្រឹមតែធ្វើឲ្យមានទំនាក់ទំនងល្អសម្រាប់ការធ្វើពាណិជ្ជកម្មនិងធុរកិច្ចនោះទេ គឺរវាងប្រជាជននិងប្រជាជននៃប្រទេសទាំងពីរឥណ្ឌាកម្ពុជាកាន់តែល្អរឹងមាំថែមទៀតឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានសម្ដែងនៅការអរគុណចំពោះប្រទេសឥណ្ឌាដែលបានត្រៀមរៀបចំនៅរាជធានីភ្នំពេញនៅកម្មវិធីជួបគ្នារវាងធុរជនកម្ពុជាបានស្គាល់គ្នាជាមួយធុរជនឥណ្ឌារួមជាមួយនឹងក្រុមហ៊ុនធំល្បីៗក្នុងពិភពលោកឆ្លៀកក្នុងឱកាសនេះដែរឯកឧត្តមរដ្ឋមន្ត្រីបានអរគុណដល់រដ្ឋាភិបាលឥណ្ឌា ដែលបានជួយជួសជុលប្រាសាទនៅអង្គរវត្តហើយជាមួយនេះឯកឧត្តមខៀវកញ្ញរិទ្ធក៏ធ្លាប់បានជូនអនុប្រធានាធិបតីឥណ្ឌានិងភរិយាទៅធ្វើទស្សនកិច្ចនៅប្រាសាទអង្គរវត្តខេត្តសៀមរាបដោយនៅពេលនោះឯកឧត្តមអនុប្រធានាធិបតីឥណ្ឌាបានសម្ដែងនូវការសប្បាយរីករាយដែលបានឃើញមានឯកសារបង្ហាញពីទំនាក់ទំនងគ្នាយ៉ាងល្អរាប់ពាន់ឆ្នាំមកហើយរវាងប្រជាជនឥណ្ឌានិងកម្ពុជា ឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានសំណូមពរដល់ក្រុមការងាររបស់ឥណ្ឌានៅពេលដែលមានដំណើរទស្សនកិច្ចរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់ប្រទេសឥណ្ឌាគួរតែជម្រាបជូនគណៈប្រតិភូឥណ្ឌាអំពីគម្រោងរៀបចំកម្មវិធីជួបជុំធុរជនកម្ពុជា-ឥណ្ឌារយៈពេល3ថ្ងៃនៅកម្ពុជាបានដឹងនិងយល់ច្បាស់ផងដែរ ដោយឡែកនៅព្រឹកថ្ងៃដដែលនេះដែរឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានទទួលជួបនិងទទួលសៀវភៅ Cambodia Street Photography Book 2021 ពីលោកសួងម៉ាឌីប្រធានក្រុម Cambodia Street Photography តាមការបញ្ជាក់ស្ថាបនិកក្រុមការងារបានដឹងថា Cambodia Street Photography ត្រូវបានបង្កើតឡើងកាលពីថ្ងៃទី 1 ខែមិថុនាឆ្នាំ 2017 ដោយលោកសួងម៉ាឌីមានសមាជិកជាអ្នកជំនាញថតរូបមួយចំនួនជាជនជាតិខ្មែរនិងលោក Eric Mantorogo ជនជាតិឥណ្ឌូនេស៊ីជាអ្នកជំនាញថតរូប Cambodia Street Photography គឺជាក្រុមឯករាជ្យមួយនៅលើបណ្ដាញសង្គម Facebook មានទំព័រ Facebook Page និងមាន Facebook Group ដែលមានសមាជិកជាអ្នកថតរូបបែប Street Photography ចូលរួមជាង 7,000 នាក់គោលបំណងនៃការបង្កើតក្រុមនេះឡើងគឺដើម្បីចែករំលែកចំណេះដឹងនិងលើកកម្ពស់ការយល់ដឹងអំពីការថតរូបតាមដងផ្លូវ នឹងជួយបំផុសគំនិតច្នៃប្រឌិតការថតរូបអ្នកអាចថតរូបតាមទីសាធារណៈក្នុងព្រះរាជាណាចក្រកម្ពុជាជំរុញលើកទឹកចិត្តយុវជននិងអ្នកស្រឡាញ់វិស័យថតរូបគ្រប់វ័យឲ្យស្គាល់ពីគុណតម្លៃនៃរូបថតលើកទឹកចិត្តអ្នកចូលរួមក្នុងក្រុមឲ្យមានការប្រកួតប្រជែងស្នាដៃដោយជ្រើសរើសរូបល្អប្រចាំថ្ងៃប្រចាំខែប្រចាំឆ្នាំដោយផ្តល់ជូននូវរង្វាន់លើកទឹកចិត្តផ្សេងៗដល់សមាជិកដែលមានស្នាដៃល្អ ទន្ទឹមនេះក៏ដើម្បីផ្សព្វផ្សាយអំពីស្នាដៃថតរូបដល់អន្តរជាតិឲ្យបានស្គាល់និងដឹងអំពីសមត្ថភាពរបស់អ្នកថតរូបនៅក្នុងព្រះរាជាណាចក្រកម្ពុជានាព្រឹកថ្ងៃទី 6 ខែមករាឆ្នាំ 2023 នៅទីស្តីការក្រសួងព័ត៌មានរាជធានីភ្នំពេញឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានសម្ដែងនូវសេចក្តីរីករាយនិងបានវាតម្លៃខ្ពស់ចំពោះស្នាដៃថតរូបល្អៗរបស់ក្រុម Cambodia Street Photography ហើយបានចងក្រងបោះពុម្ពជាសិភៅទុកជាឯកសារឲ្យសាធារណជន បានឃើញពីស្នាដៃនិងទេពកោសលថតរូបដោយមើលពីស្នាដៃនិងរូបភាពល្អៗនិងមានអត្ថន័យក្នុងសៀវភៅ Cambodia Street Photography Book 2021 ឯកឧត្តមខៀវកញ្ញរិទ្ធបានឧបត្ថម្ភថវិកាចំនួន 1,000 ដុល្លារសម្រាប់បោះពុម្ពបន្ថែមទៀតឆ្លៀកក្នុងឱកាសនេះដែរឯកឧត្តមរដ្ឋមន្ត្រីបានលើកឡើងនូវតម្រូវការរបស់ក្រសួងព័ត៌មានក្នុងការជ្រើសរើសអ្នកថតរូបជាច្រើនដើម្បីថតក្នុងព្រឹត្តិការណ៍នៃការប្រកួតកីឡា SEA Games ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះហើយមានវិញ្ញាសាប្រកួតកីឡាជាច្រើនប្រភេទនិងត្រូវការអ្នកថតរូបជាច្រើនអ្នកផងដែរ
នៅទីស្តីការក្រសួងពាណិជ្ជកម្មអាយដមប៉ាន់សូរស័ករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មព្រមទាំងសហការីបានទទួលជួបពិភាក្សាការងារជាមួយលោកស្រីអាន់បិញផាន់តំណាងក្រុមហ៊ុនវលម៉ាតប្រចាំរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកនិងសហការីតាមប្រព័ន្ធវីដេអូក្នុងគោលបំណងស្វែងយល់បន្ថែមអំពីសក្តានុពលពាណិជ្ជកម្មនិងវិនិយោគនៅក្នុងព្រះរាជាណាចក្រកម្ពុជានិងដើម្បីពង្រឹងអាជីវកម្មរបស់ខ្លួនដោយផ្តល់នូវកិច្ច
nâng sva cung giang cọc đào chun cho buồn lúc xây an bình phán, đâm năng cọng hôn vờ mạt nâng xã cả rấy, đại bàn sna xóm xã cả pi cực xung bình chạy cám nâng nông ca bông rịch, thu đại kết rồi bọc luôn nâng nông bà tế Campuchia, nâng bàn vi đâm lại cấp buồn nâng ca bàn chìa tính rồi bọc cọng hôn vờ mạt nâng phát tập hò xâm liệm bẩm bế nâng xâm phá rẽ thu đâm ná pi Campuchia. ក្នុងជំនួបនេះផងដែរអៃដមរដ្ឋមន្ត្រីក៏បានជម្រាបអំពីស្ថានភាពល្អប្រសើរនៃការគ្រប់គ្រងជំងឺកូវីដ-19ក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតនិងចក្ខុវិស័យវែងឆ្ងាយរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីដែលនាំឲ្យកម្ពុជាអាចបើកនៅរាល់សកម្មភាពសេដ្ឋកិច្ចឡើងវិញអៃដមរដ្ឋមន្ត្រីក៏បានផ្ដល់នៅបច្ចុប្បន្នភាពនៃសមត្ថភាពថ្មីៗនិងកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងពាណិជ្ជកម្មក្នុងការធ្វើឲ្
ពីនេះរដ្ឋមន្ត្រីបានសម្ដែងនៅសេចក្តីរីករាយនឹងគាំទ្រពេញទំហឹងលើពីនេះឯកឧត្តមរដ្ឋមន្ត្រីបានសម្ដែងនៅសេចក្តីរីករាយនឹងគាំទ្រពេញទំហឹងចំពោះគោលបំណងរបស់ក្រុមហ៊ុន Walmart ក្នុងការទិញទំនិញពីកម្ពុជាបន្ថែមទៀតដូចជាផលិតផលគ្រឿងសង្ហារឹមអេឡិចត្រូនិកនិងជាពិសេសផលិតផលកសិកម្មសំខាន់ៗពីប្រទេសកម្ពុជាដែលបំពេញតាមស្តង់ដារអន្តរជាតិ ការជំរុញទិញផលិតផលបន្ថែមពីកម្ពុជាគឺសំដៅរួមចំណែកការបង្កើតការងារកាត់បន្ថយភាពក្រីក្រនិងអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជា ក្រសួងពាណិជ្ជកម្មនិងបន្តសហការជាមួយក្រុមហ៊ុន Walmart វិស័យឯកជននិងក្រសួងស្ថាប័នពាក់ព័ន្ធនានាដើម្បីជំរុញការនាំចេញផលិតផលកសិកម្មពីកម្ពុជាទៅកាន់ទីផ្សារសហរដ្ឋអាមេរិកឲ្យកាន់តែរីកចម្រើនបន្ថែមទៀតជាការឆ្លើយតបលោកស្រីអាន់បេងផានបានកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះសមត្ថភាពក្នុងការគ្រប់គ្រងស្ថានភាពជំងឺ កម្ពុជាបានដឹកកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីថ្មីៗដូចជា ក្រុមហ៊ុន Walmart នៅតែជាដៃគូពាណិជ្ជកម្មដ៏ល្អជាមួយអ្នកផលិតនៅកម្ពុជាលើវិស័យសម្ភារបំពាក់វេជ្ជណភ័ណ្ឌនិងកសិកម្មនៅទីស្តីការក្រសួងពាណិជ្ជកម្មឯកឧត្តមប៉ាន់សុរស័ក្ររដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានអនុញ្ញាតឲ្យលោកបណ្ឌិតលីគុណប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Lanton Cloud Service Technologies ICO នឹងសហការីបានចូលជួបសម្ដែងការគូសម្ពនិងពិភាក្សាការងារក្នុងគូបំណងធ្វើនៅកិច្ចសហប្រតិបត្តិការជាយុទ្ធសាស្ត្រក្នុងការជំរុញការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកនៅក្នុងប្រទេសកម្ពុជានិងការជំរុញការផ្សព្វផ្សាយផលិតផលកម្ពុជាចូលទៅក្នុងទីផ្សារប្រទេសចិននិងពិភពលោកជាកិច្ចចាប់ផ្ដើមឯកឧត្តមរដ្ឋមន្ត្រីបានសម្ដែងនៅសេចក្តីសោមនស្សរីករាយនិងស្វាគមន៍យ៉ាងកក់ក្ដៅជូនចំពោះលោកបណ្ឌិតលីគុណ និងសហការីដែលបានស្នើសុំនឹងការគាំទ្រនឹងកិច្ចសហការពីក្រសួងពាណិជ្ជកម្មក្នុងការជំរុញសកម្មភាពពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកនៅក្នុងប្រទេសកម្ពុជាតាមរយៈកម្មវិធី Lanton Apps របស់ខ្លួនដែលក្នុងនោះរួមបញ្ចូលនឹងការផ្សព្វផ្សាយអំពីផលិតផលកម្ពុជាការទូទាត់ប្រាក់តាមប្រព័ន្ធអេឡិចត្រូនិកការងារពាក់ព័ន្ធនិងការដឹកជញ្ជូននិងរក្សាទុកផលិតផល
ca xâm rõ xâm rũ lên lý tệ vị thị, nơi ca bong phồn cối, nâng ca nghe bẹp phòn mùi châm nguồn tiết. Chỉ lịch nọ ca ní, ai cả đông rộng mân trầy, ba miên pra xa râm lật phòng đá, ông Pi Sakadanopol nơi kích prôn priêng bình dịch cam xe rây Campuchia chân, nâng kích prôn priêng phiếp chất đại cư sẽ tự kích cực trông trôi đọng bón, áo xếp, nông ca châm rôn nơi xa ca mập phiếp sẽ tự kích, tam rời dạ ca nông chênh pra tập hò bi pra tê Campuchia. Tới căn tìm xa bà tế chân nâng bị phục lốt. Tùa dạng đôi chia phai miên bài lấn, chê, krot xoay chân tí, nâng à hà khăn chọc xanh tiết. Đại phá lật chân bị phá tập hò kạ sĩ cam Campuchia chế đạm, nâng bán châm riêng chun kênh nạ bà tế phú krom hôn âm pi sắc đa nụ bồn, nây phá tập hò kạ sĩ cam rộ bọc Campuchia, nâng đầm rơi ca nây ca viên dục bằng thèm lơ ca kai chân này đạm bay nòm chân tờ krai bà tế. លើពីនេះឯកឧត្តមរដ្ឋមន្ត្រីបានណែនាំនឹងប្រកុលភារកិច្ចជូនឯកឧត្តមសុកសុភៈរដ្ឋលេខាធិការក្រសួងព័ត៌មានដើម្បីដឹកនាំក្រុមការងាររៀបចំអនុសារណៈយុគយល់រវាងក្រសួងពាណិជ្ជកម្មនិងក្រុមហ៊ុនឡានតុងក្លៅស៊ូវីសเทคโนโลยีស្អែកកដែលត្រូវដាក់បញ្ចូលនៅចំណុចសំខាន់ៗដូចជាការគាំទ្រដល់ក្រសួងពាណិជ្ជកម្មលើការធ្វើការផ្សព្វផ្សាយលើផលិតផលកម្ពុជា ការជំរុញចលនាភូមិមួយផលិតផលមួយការជំរុញទំនាក់ទំនងជាមួយនឹងអ្នកផលិតក្នុងស្រុកដើម្បីនាំចេញការបង្កើតឃ្លាំងស្តុកទំនិញការផ្សព្វផ្សាយនិងប្រើប្រាស់ផលិតផលក្នុងឱកាសចរឡែនមីអែរឡាញ់ការធ្វើកិច្ចសហការជាមួយមជ្ឈមណ្ឌលពាណិជ្ជកម្មកម្ពុជានៅបរទេសការភ្ជាប់ទំនាក់ទំនងជាមួយនឹងអេបស្ដតេទៀតដែលមានស្រាប់ការកសាងគម្រោងកិច្ចសហប្រតិបត្តិការរយៈពេលវែងក្នុងក្របខ័ណ្ឌភាពជាដៃគូរវាងវិស័យសាធារណៈនិងឯកជន PPP ដូចជាការជួយគាំទ្រក្នុងការទិញផលិតផលរបស់កសិករនិងសមាគមផលិតផលការជំរុញកិច្ចសហការលើបញ្ហាកិច្ចការពីអ្នកប្រើប្រាស់ការសម្របសម្រួលលើការអនុវត្តគោលនយោបាយពន្ធដារនិងគយការបណ្ដុះបណ្ដាលធនធានមនុស្សរបស់ក្រសួងក្នុងការគ្រប់គ្រងការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកនិងការបណ្ដុះបណ្ដាលសហគ្រាសដើម្បីឲ្យមានសមត្ថភាពចូលក្នុងប្រព័ន្ធគ្រប់គ្រងទីផ្សារអន្តរជាតិនិងទីផ្សារប្រទេសចិន និងកិច្ចគាំទ្រដតីទៀតរបស់ក្រុមហ៊ុនមកលើបេសកកម្មរបស់ក្រសួងពាណិជ្ជកម្មក្នុងការផ្សព្វផ្សាយអំពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិន ទូរទស្សនវិជ្ជាជាទីគោរព អាយុដម ហ៊ុនម៉ានី អញ្ជើញគោរព វិញ្ញាណខណ្ឌ ជនរងគ្រោះដែលបានបាត់បង់អាយុជីវិត ក្នុងរបបយងខ្នង 3 ឆ្នាំ 8 ខែនិង 20 ថ្ងៃ នៅមជ្ឈមណ្ឌលប្រឡាយពូជសាសជើងឯក នៅថ្ងៃទី 6 ខែមករា ឆ្នាំ 2023 នេះ ក៏ដូចជារៀងរាល់ឆ្នាំ អាយដាម ហ៊ុនម៉ានី ប្រធានសហភាព សហព័ន្ធ យុវជន កម្ពុជា បានដឹកនាំ ក្រុមគ្រួសារ សហភាព សហព័ន្ធ យុវជន កម្ពុជា តែងតែមកជួបជុំគ្នា នៅមជ្ឈមណ្ឌលប្រឡាយពូជសាសជើងឯក រៀបចំពិធីសូត្រមន្ត បាំងស្កលគោរព វិញ្ញាណខណ្ឌ ដល់ជនរងគ្រោះ ដែលបានបាត់បង់ជីវិតក្នុងរបបយងខ្នង 3 ឆ្នាំ 8 ខែ 20 ថ្ងៃ ទោះបីប្រជាពលរដ្ឋកម្ពុជាទូទាំងប្រទេសបានរស់នៅក្នុងសុខសាន្តក្នុងសន្តិភាពសម្បូរសប្បាយនាពេលបច្ចុប្បន្ន តែយើងមិនបានភ្លេចហើយនឹងមិនបំភ្លេចអ្វីដែលជាសោកនាដកម្មដែលប្រទេសជាតិដ៏កំសត់របស់យើងបានឆ្លងកាត់នោះដែរ ស្មារតីនៃការចងចាំនិងភាពឈឺចាប់ក្នុងអតីតកាលបានបង្រៀនយុវជនជំនាន់ក្រោយឲ្យដឹងពីប្រវត្តិសាស្ត្រ ដែលត្រូវធ្វើការកត់សម្គាល់ដើម្បីកុំឲ្យរបបពិឃាតនេះកើតឡើងសារជាថ្មី មេរៀនដ៏ជូចត់នេះក៏បានឆ្លុះបញ្ចាំងពីស្មារតីនៃក្តីសង្ឃឹមមួយដែលមានប្រែក្លាយទៅជាកម្លាំងដ៏មហិមាក្នុងការផ្ដួលរំលំរបបប្រឡាយពូជសាសរហូតបានជ័យជំនះក្នុងថ្ងៃ 7 មករា 1979ប្រជាពលរដ្ឋក៏ដូចជាយុវជនជំនាន់ក្រោយបានសម្ដែងនូវទឹកចិត្តអរគុណ សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានរំដោះប្រជាពលរដ្ឋចេញពីរបបវាលពិឃាតយងខ្នងគឺរបបប៉ុលពតនៅថ្ងៃទី 7 ខែមករាឆ្នាំ1979ហើយបាននាំមកនូវសន្តិភាពពេញលេញជូនប្រជាពលរដ្ឋទូទាំងប្រទេសនិងមានការអភិវឌ្ឍសេដ្ឋកិច្ចហេដ្ឋារចនាសម្ព័ន្ធនិងបានកសាងធនធានមនុស្ស ចំនួនថ្មីប្រកបដោយសមត្ថភាពចំណេះដឹងចូលរួមកសាងប្រទេសមានការរីកចម្រើនយ៉ាងឆាប់រហ័ស ថ្ងៃ 7 មករាឆ្នាំ 1979 គឺជាថ្ងៃកំណើតទី 2 របស់ប្រជាពលរដ្ឋកម្ពុជាដែលមានតម្លៃដ៏ធំធេងមិនអាចកាត់ថ្លៃបានទេដោយឈរលើ
ទិដ្ឋភាពមួយចំនួនគឺជាថ្ងៃដែលប្រជាពលរដ្ឋទាំងអស់បានរស់រៀនមានជីវិតឡើងវិញនិងមានសេរីភាពពេញលេញនិងមានជីវភាពនិងការរស់នៅសមរម្យក្នុងសង្គមរក្សាឡើងវិញនៅតម្លៃវប្បធម៌ប្រពៃណីជាតិអភិវឌ្ឍប្រទេសបានជឿនលឿនគ្រប់ផ្នែកគ្រប់វិស័យបើអត់មានថ្ងៃ7មករាទេគឺប្រជាពលរដ្ឋខ្មែរត្រូវសម្លាប់យ៉ាងរង្គាលក្នុងរបបពិឃាតអាវខ្មៅ ប្រជាពលរដ្ឋនៅយុវជនទាំងអស់បានស្ដាយនៅទឹកចិត្តអគុណសន្តិភាពហើយសន្យាបន្តបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាគាំទ្រសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីនៅអាណត្តិបន្តបន្ទាប់ទៀត លោកអ្នកនេះជាទីមេត្រីសម្រាប់ព័ត៌មានជាបន្តទៅទីនេះដែរឯកឧត្តមសេងទៀងបានអញ្ជើញប្រគល់អំណោយដល់គ្រួសារកើតបានកូនភ្នោះ3នាក់កូនភ្នោះ3ត្រូវជាចៅចៅរបស់សម្ដេចតេជោនិងសម្ដេចកតិប្រមណ្ឌិតបានទទួលអំណោយដល់សពរស្ធរបស់សម្ដេចតេជោនិងសម្ដេចកតិប្រមណ្ឌិតទទួលបានថវិកា5លានរៀលអង្គហ50គីឡូក្រាមទឹកដោះគោ2កែធំស្ករស5គីឡូក្រាមសារ៉ុងពីរនិងក្រម៉ា2 ឯកឧត្តមសេងទៀងជំនួយការផ្ទាល់សម្ដេចតេជោនាយករដ្ឋមន្ត្រីកាលពីព្រឹកថ្ងៃទី6ខែមករានេះអញ្ជើញនាំយកអំណោយដល់សពរស្ធរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតិប្រមណ្ឌិតចែកជូនប្រជាពលរដ្ឋសម្រាលទីរក់ផ្លោះ3ត្រូវជាចៅចៅរបស់សម្ដេចតេជោនិងសម្ដេចកតិប្រមណ្ឌិតដល់ដៃគ្រួសារកូនផ្លោះ3នាក់ដែលកំពុងសម្រាកថែទាំសុខភាពនៅមន្ទីរពេទ្យកាលម៉ែតគ្រួសារដែលទទួលបានអំណោយដល់ថ្លៃថ្ល
bông, bỏ bay nẹ. Đại mẹ ở bục mùa, hạ lý hay, ai dụ xa giữa mùi chnam, mục rộ bò môn trê rịch cá. Nâng mặt đai chmùa, ôm con thị, ai dụ xa giữa bì chnam, mục rộ bò cổ rụp mừng riêng. Miền tì lùm nơi, rù nơi, khăn nông, phùm bệ, dì hái, không bệ thầm mây, sở có thông khát con đạo. Ai cử đám xanh tiếng, miền bà xa, bòm nôm nơi ca, bà đám phá nha, xa xô xô tục, đôi kết đây nơi cổ lực, giang chìa trời bằng phốt. Bì xâm đất đầy chô, nâng xâm đất kết tệ, bật bận đất. Đai chì nê chì ca, xâm đất trang thuê. Tăng tay phá nha nơi ca, nơi cổ lực, trong phù bà chìa bà rốt, nơi cổ tì cần lành tầng ốc, nông bà tê Campuchia. Ai cử đám châm nuôi ca, bà tòa, miền bà xa hỏi đăng đại thả. Chập tăng bì chân nằm mùi bòm, bà nằm mùi rồi ca sập bà bốn. Miền cổ xa, bà sô tì rụ phá lúc bây nẹ rực bồn nẹ. Châm nụn, bây rôi cao sập răm cổ xa rụng hỏi. Bạn tự ông nói ông bà thông đó sắp rõ sát thỏa. Vì xâm đại đạch chô nên xâm đại kết tệ bật bản đất. Khăn nông ca chui tùm nốt bòm rống đó ca lòng bạc khắc hát khăn nông chiều phiếp rù nơ bà chăm thang ấy. Vì xe ca chân châm bây bách tì rụ phá lúc bây nẹ. Tại đây chơi chơi rồi bó xâm đại chàng thuê nơi bê chơi lòng tình lê rụt. Ai cử đông bân to thả, châm nuôi ốc bà thông tình ní, mình mên chỉ ông nói rồi bỏ ri rõ tha phịp mál, ông nói rồi bỏ các bác rõ hôm Campuchia, rồi ông nói rồi bỏ cân nạp bạc, đại bóng ra áo sẽ cầm một phép nội dụng bài nữ tế. Tôi tự vinh ông nói tình ổn ní, cứ chỉ ông nói tiền, các chênh bị tật chất trẻ thả lá, bà gọp đại ca kết cú cấp bố, rồi bỏ xâm đại đại châu, nơi xâm đại kết tệ bất bản đất, đại bán chế bên dô bị ca lầm bạc bất bà gọt, trong phố bà chế bà rốt đại miên bà sô tê rụ phá lúc bay rưu bù nẹ. Đời xa xa thàn là phép xa có phép rộp bọc mẹ đá nâng tì ruộng, mình toàn mình phép là ọ bà xa. Nâng mà giang tiệt, đời xa côn trời đại xa khăn nông cây bòm bòn xa có phép. Ai cử đóng châm nuôi ca bà tòa, bàn thơ ca bà đám phá nhá đọc krong kru bẹt ai cả tế. Bàn tòa dục chất tục đạng tạm đá xa có phép, chôn đó kru xa côn phá lụa bây nẹ nú. Bà gọp đời xa mặt ở đây tờ tù khó trời kủa. Nâng bàn tòa xa nặng nơi thai tò ai cả đám có bám bà đám nhà đó cổ xa con phá lúc bấy nẹ. Nóm dốc ông nói tặng ổn ní, chân châm bấy bách nâng khất khâm rạ xa con phá lúc tặng bấy ở miền sô cập hiệp, nâng miền ảnh nạ cốt lọ tới ngày kháng mục. Ai cả đám bám bà đám nhà đó cổ xa con phá lúc tất bằng to bà căn chóp nơi vị thiên nạc ca rồi bỏ ri rọt hà phí bá, bấy công bấy ca bìa. Đám bấy ở Campuchia chân nâng châm ngươi COVID-19 tặng ổn ní. Đồng nàng miền đá bấy đá con phá lúc, bán cổ rụp thay ông nó con giang trí trời bằng phật. Chúng xong đại đại chô nên xong đại kết tệ bật bản đất. Đại chân này chỉ cả chặt tốc bà chìa bà rọt, tì tòa cỏ rõ, nghi rong cổ rủ. Cứ chỉ cả lòng bạp tòa rồi bỏ xong đại tàng thuế. Bồn, cứ bế ní, xong đại bán chặt ao đầm nàng rồi bỏ xong đại bà nam dục thập bì ca. Nâng xâm phê rẽ đầm miên đầm lại bằng phận ní. Mọc chai chúm tòa đại đo cổ xa rồi bỏ luôn. Đại bà sốt bán thì rụ phá lúc bầy nẹ.
đảm bày chưa xâm ra đào ca lập bạc nông ca chân châm bệnh bạch tiêu rụp lụa tiếng bày nạn ní. Ôi miên chì vật rù nở, nâng miên ảnh à khốt lọ đôi bộ rốt đào tây tiết nông sân cung đào rích châm ra ní. Tiếp sân này kì chôn chìa tì cổ rộp nâng chìa tì mê trái ai dụ đom chiêng ổm. Anh chương chìa thập ở đây nông sân này bạc bộ sở rộp lật đập hò ca nghĩa. ប្រចាំឆ្នាំ2022នឹងលើកទិសដៅការងារបន្តឆ្នាំ2023របស់រដ្ឋបាលខេត្តរតនគិរី ត្រូវពង្រឹងគុណភាពដែលមានការកែលម្អជាប្រចាំនៅរបៀបរបបធ្វើការងារនិងឲ្យកັບកិច្ចការធ្វើការរបស់មន្ត្រីគ្រប់រូបនិងបន្តជំរុញចលនាអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពព្រមទាំងត្រៀមជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះមន្ត្រីធម្មជាតិផ្សេងៗនេះគឺជាការជំរុញរបស់ឯកឧត្តមជៀងអំដែលបានអញ្ជើញជាអធិបតីនៃពិធីសន្និបាតបូករុបលទ្ធផលការងារប្រចាំឆ្នាំ 2022នៅព្រឹកថ្ងៃទី6ខែមករាឆ្នាំ2023នៅក្រុងបានលុងឯកឧត្តមជៀងអមបានថ្លែងថាតាំងនាមរាជរដ្ឋាភិបាលកម្ពុជាសូមសម្ដែងនឹងការកោតសរសើរនិងវិដំឡៃខ្ពស់ចំពោះថ្នាក់ដឹកនាំមន្ត្រីរាជការបុគ្គលិកកងកម្លាំងមានសមត្ថកិច្ចនានានិងក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានគ្រប់លំដាប់ថ្នាក់នៃខេត្តរតនគិរីដែលបានខិតខំប្រឹងប្រែងរួមគ្នាយ៉ាងសកម្មក្នុងការបំពេញតួនាទីភារកិច្ចប្រកបដោយស្មារតីទទួលខុសត្រូវខ្
ដែលបានបញ្ជាក់ថាបន្តបន្ទាប់នឹងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសង្គមស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលសម្ដៅលើកម្ពស់ជីវភាពរស់នៅនិងបន្តកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋក្នុងនោះបានខិតខំចូលរួមក្នុងការដោះស្រាយជីវភាពរបស់ប្រជាពលរដ្ឋដែលទទួលរងផលប៉ះពាល់នៃវិបត្តិជំងឺកូវីដ-19 នឹងកម្ពុជានិងការរៀបចំដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនេតការទី7ហេតុនេះអាញាធរនិងកងកម្លាំងមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ត្រូវលើកកម្ពស់ការរក្សាសន្តិសុខស្ដាប់ធ្នាប់សាធារណៈដើម្បីធ្វើឲ្យបរិយាកាសល្អដល់ការធានាឲ្យការបោះឆ្នោតប្រកបដោយសុវត្ថិភាពមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ ឯដំជៀងអំក៏បានស្នើពរត្រូវបន្តរួមគ្នាពុះពៀជំនះដោះស្រាយនៅបញ្ហាសេះសល់នានាដែលរួមមានបញ្ហាជួញដូរគ្រឿងញៀនសកម្មភាពជួញដូរមនុស្សការប្រែប្រួលអាកាសធាតុគ្រោះថ្នាក់ចរាចរណ៍ការកាប់ទន្ទ្រានព្រៃយកធ្វើជាកម្មសិទ្ធិខុសច្បាប់ជាដើម ទស្សនិកជនជាទីគោរពនិងជាទីមេត្រីព័ត៌មានជាតិសំខាន់ដែលលោកនេះទៅបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះកម្មវិធីបន្តលោកអ្នកបានទស្សនានៅព័ត៌មានអន្តរជាតិវិញម្ដងខណៈនេះខ្ញុំបាទព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា